អតិថិជនទិញផ្ទះបងរំលោះនៅបរិយសេរីសុស្ដីបីរយសាមសិបបីក្នុងស្រុកប្រាសាទបកងខេត្តសៀមរាបចំនួនមួយរយហាសិបគ្រួសារបានអះអាងថាពួកគេកំពុងប្រឈមចាញ់បោកក្រុមហ៊ុនដោយសារបងលុយគ្រប់ចំនួនជាង3ឆ្នាំមកហើយមិនទទួលបានផ្ទះតាមការសន្យាហើយពីនេះក្រុមហ៊ុនកំពុងព្យាយាមដាក់សម្ពាធមិនឲ្យជួបជុំតវ៉ាអតិថិជនម្នាក់គឺលោកសៀនរិទ្ធបានឲ្យដឹងនៅថ្ងៃទី7ធ្នូនេះថា លោកនឹងអតីតជនមួយរយហាសិបគ្រួសារទៀតកំពុងរងគ្រោះដោយសារបងលុយឲ្យក្រុមហ៊ុនគ្រប់ហើយមិនទទួលបានផ្ទះខណៈលោកទិញផ្ទះមួយខ្នងបងផ្ដាច់អស់ទឹកប្រាក់ជាង6ម៉ឺនដុល្លារលោកនរិទ្ធបញ្ជាក់ថាពេលនេះគ្រួសារគាត់កំពុងប្រឈមនឹងជាប់បំណុលធនាគារវ៉ាន់កប្រាក់ដែលយកទៅបងប្រាច់នោះគាត់បានខ្ចីធនាគារ5ម៉ឺនដុល្លារដើម្បីទទួលបានតម្លៃពិសេសលោកគូបញ្ជាក់ថាក្រុមហ៊ុននេះបានធ្វើកិច្ចសន្យាតាំងពីឆ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតលោកសៀនរត់ចាត់ទុកទង្វើរបស់ក្រុមហ៊ុនជាចេតនាបកប្រាស់ដែលធ្វើឲ្យពួកគាត់ត្រូវវាន់កនឹងបំណុលធនាគារខណៈផ្ទះក៏មិនទាន់បានដល់ឡើយ ហើយគាត់មានដាក់មេរវីមកថាប់ត្រាយទៀតបានយើងទុកចិត្តហ្នឹងបងជួយមេរវីមកបោកអតិថិជនដាក់ឲ្យដឹងថាអើឥឡូវគាត់មានមេរវីទៅវិញទៅមកថាប់ត្រាទៅនោះខុសត្រូវឲ្យត្រឹមត្រូវដោយសារយើងឃើញថាពេលបរិយាមានមេរវីមានអីហ្នឹងបានយើងទុកចិត្តហ្នឹងបងអតិថិជនម្នាក់ទៀតសុំមិនបញ្ចេញឈ្មោះបាននិយាយថាទង្វើរបស់ម្ចាស់បរិយាជាចេតនាបោកប្រាស់អតិថិជនដែលក្រុមហ៊ុនបានសន្យាម្ដងហើយម្ដងទៀតប៉ុន្តែគ្មានលទ្ធផលទ
បតាមអតិថិជនដែលទិញផ្ទះនៅបរិយខាងលើនេះឲ្យដឹងថាពួកគាត់មួយចំនួនបានទៅប្រមូលផ្ដុំគ្នានៅមុខទីស្នាក់ការបរិយថានៅក្នុងឃុំកណ្ដែតស្រុកប្រាសាទបាគងក្រុងសៀមរាបដើម្បីឲ្យម្ចាស់បរិយលោកសានរតសិង្ហដោះស្រាយភាពយឺតយ៉ាវក្នុងការកសាងផ្ទះជូនពួកគាត់យ៉ាងណាពួកគេអះអាងថាម្ចាស់បរិយមិនឆ្លើយតបនឹងសំណើនេះទេដោយបានប្រើពាក្យពេចន៍មិនសមរម្យហើយថែមទាំងប្រើអំពើហិង្សាលើអតិថិជនថែមទៀតផងជាក់ស្ដែងលោ
đắng đòi lúc chặt tục thá ở nhà thờ nước cầm hôn hạ chỉ bạ bút tại mùi đi đại dương đạo phi mình đắng tứ nhà đại vai dương đường đắng có thư thì khất đạo bà phi đại có bậc trang đại đại tư liên cung một toan đại về ngay đại đạo về lịch chân tứ cái thư còn nói hết đây cái thư là tiếp ô và lai thì ở từng trạm với đời sai dương viên đúng kho hà thư từ cam một tiếp ấy chạy đánh rồi còn ở từng kho tân nay và tụi ở trên chân nó ở ao giờ chân mưa rột chân giống đó nè và bạn ấy tha đi son có khăn của đấy thông thống nè mình ai tạt kia con bàn tay mà tâm nặng việc chỉ vừa đoán nó to ta có nặng đất non thông thống và bạn ai tới rồi Vì đi mình toàn xong ca chạy tỏ bì mà chạy phì kì cồm hôn, bố rây xa rây xu xa đây bây rơi xám xa bấy, lục xan rốt xinh bàn ở lại tì cực trâm mong phái nì. Giang nà nè nôm bì xa mà cung ca bì xa mà nụ ạt hốc lục xăng xan kà rà nà miếng bà xa thà. À tê thị chôn ai đạp bì bần đăng tơ tà la ca bán, khả nông kà rà nây đại cồm hôn rùm lục cây xanh giá đại bàn cho chạc nì. Lúc bằng thang tiệt thả, nét đại rộng ông bơ hướng xa có ai đã bị bẩn đăng tơ tà la ca bán đá. Bởi sân ba xa mặt cách mùa thang mình tự tuốt bị bẩn đăng nơi cần lãnh cạt hẹt. Nhà nà mình cổ rục đại cổ tiến dựng đạp bình chế hay xâm thả từ thang tà la ca đồng bây ai mình ca xâm thả đồng bây rô đồng đọc xa rài từ lứa ca mình phục tình tam nơi cách xâm giá này.
ចំពោះករណីទី2បើពាក់ព័ន្ធទៅនឹងការប្រើប្រាស់នៅអំពើហ្នឹងសាយើងតែក្រមប្រពន្ធរបស់ប្រទេសយើងគឺមិនអនុញ្ញាតឲ្យបុគ្គលណាមួយប្រើប្រាស់នៅអំពើហ្នឹងសាទៅលើបុគ្គលណាមួយទេអញ្ចឹងក្នុងករណីនេះក៏ដូចគ្នាបើសិនជាពលរដ្ឋលោកអត់បានរងរបួសដោយអត់មានការសងស្ដងណាឬក៏ចម្រើនចិត្តអីទេគឺតាមរយៈរឿងនេះអាចបន្តទៅសមត្ថកិច្ចនៅ ទីតាំងកើតហេតុដើម្បីចាត់វិធានការទៅលើជនប្រព្រឹត្តណាដែលឲ្យបានទាន់ពេលវេលាក្នុងករណីបទល្មើសជាក់ស្ដែងដែលកើតឡើងពីមានរយៈពេលប្រហែល5ថ្ងៃហើយមន្ត្រីនៃសមាគមការពារសិទ្ធិមនុស្សរូបនេះក៏ស្នើឲ្យប្រជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្នជំវិញការទិញអចលនទ្រព្យផ្សេងៗនៅក្នុងដំណាក់កាលនៃវិបត្តិសេដ្ឋកិច្ចនេះផងដែរយ៉ាងណាលោកជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធបង្កើនការដោះស្រាយឲ្យបានទាន់ពេលវេលា